ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអំពីវិធីស្ងោរម្រះសាច់ជ្រូកចិញ្ច្រាំគ្រឿងផ្សំមានដូចជាអំបិលប៊ីចេងស្ករសខ្ទឹមសចិញ្ច្រាំទឹកស៊ីអ៊ីវទឹកត្រីម្រះស្លឹកខ្ទឹមបង្គាក្រៀមសាច់ជ្រូកចិញ្ច្រាំឆៃពៅនិងយូហឺផ្សិតត្រចៀកកណ្ដុរនិងមីសួរបន្ទាប់ពីធ្វើការផ្សំគ្រឿងសាច់ជ្រូកចិញ្ច្រាំរួចរាល់ហើយនាងខ្ញុំមកធ្វើការលាងសម្អាតម្រះបន្ទាប់មកធ្វើការដាំទឹកឲ្យពុះរួចដាក់បង្គាក្រៀមនិងយូហឺក្រៀមចូលទៅក្នុងទឹកដើម្បីជួយឲ្យស្ងោរកាន់តែមានរសជាតិ
ម្រះដែលបានញាត់ជ្រុករៀងច្រាំនោះចូលទៅក្នុងទឹកស្ងោរទុកឲ្យសម្លពុះឆ្អិនបន្តិចបង់ស្លឹកខ្ទឹមចូលរួចរាល់ជាការស្រេចសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនបើចូលចិត្តសូមជួយ like និង subscribe ដើម្បីបានទស្សនានៅវីដេអូធ្វើមុខម្ហូបផ្សេងៗទៀត